សូមវត្ថុស័ក្តិសិទ្ធិទាំងអស់នោះជួយដឹងជួយលើហើយជួយឲ្យពួរឲ្យជ័យសរីមង្គលវិបុលសុខចម្រើនគ្រប់ប្រការកើតមានដល់ប្រគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទទាំងអស់បានជួបប្រទះព្រះសង្កេតនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភិណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះនិព្វានប្រគុណម្ចាស់ព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ជាម្ចាស់ដើមទានប្រធានដើមបុណ្យមានសេចក្តីបុណ្យបងបំណងប្រាថ្នានៅសម្បត្តិណាពួកណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខានឡើយសូមអនុមោទនាសូមអនុមោទនានមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអនុមោទនាอิเมสิปัตุปาสังคารเณปุตตังตัมมังสังฆังนะภิกขุจะเยมิเมตตาเปตาตินังคุณวันตานังจะไมหันจะอิกะรันตังอัตถะยะเอตายะสุขายะขญมพระกรุณาสมโพชิจอมสุนทรพระพุทธพระธรรมพระสังฆ์ชีมจาดอยเครื่องสักการะแตงหลายมีเตียนทั้งทุกข์เกียรติតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបីតាជាតាមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅឡងអ្នកមោតសាភិកវៈតោរិយាតោសម្មាសម្ពុទ្ធាសាអ្នកមោតសាភិកវៈតោអរិយាតោសម្មាសម្ពុទ្ធាសាអ្នកមោតសាភិកវៈតោអរិយាតោសម្មាសម្ពុទ្ធាសាសោព្រះកលមីអរិហង្សសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុគតោលោកតវិទូអនុត្តរោបុរិសត្តមមេសារតិសត្ថាទេវមនុស្សានំពុទ្ធោព្រះកលមីគុណសញ្ញុនតង្គុទ្ធាំសិរសាអ្នកមាននិតញ្ញៈពុទ្ធាំឥមេហិសក្ការេអភិពុទ្ធាយិមិវាខាតោអ្នកកវេតាធម្មោសន្តិនទេកោអាកាលេកោហេកានសេកោអោបញ្ញាកោបញ្ញាតังเวติตัปปุริญโญไหเตตังสาคาตาเตกุณสัญญุต
ังธัมมังสิริสานะเมมิตังจะธัมมังอิเมหิสังฆาเรอภิโพจยิมิสุปฏิปันโนเอกเวตาสาวกสังโฆปุจุปฏิปันโนเอกเวตาสาวกสังโฆญาญาปฏิปันโนเอกเวตาสาวกสังโฆสามัยจิปฏิปันโนเอกเวตาสาวกสังโฆยะติเตมจันตาริโพธิสัยุคีนิอัตตโพธิสัพพกาลิยะเอสะเปกะเวตาสาวกสังโฆหาหุนไนยาวปาหุนไนยาวแดงเกนไนยาวอัญจลิกะระไนยาวอนุตตรังปัญญเกตังโลกเตตังสุปฏิปันนาติคุณสังยุตตังสังแขังสิรสังเนียมิตังจะสังแขังอิเมสักคาเรอภิโพจะเยมิเวมัจจตะเนมาสนายังเนมาสมานารตะนะตะยังยังปัญญาปิสันเตงลิโปลังอลัคคันตัสสานุปิยเวเนหะตังกะระยะงมสุมนมัสการเวทาอเสรสัยบังกุมคุณเตียงไปชวนลุงไตรโลกาสุมปนฟองโกสาวอาบานดอยยึกยมนาปิงปุสมาติเรียดุจุลสาตุมตุเลียสุมเอาคงจัดมองอัปแมงกุลเตียงลายเอาชีเจนจะชายเตียงลายต้องไปเมียนตายกำลังอาณาเปรียบปัญญาเรียบเชี่ยวพอเตียนทองคนเรียใส่เมียนสบมันสร้างก็เมียนมัวตายกุลยะมัสกาไตรรัตนาพระสาคุณสมอานิสังนุงดักดอกทานนาเปียนวันเสียมีเจตยังสาแปลงสัมปทานเนสปะกันเตตังสาไรระกะเทียนต้องมาโปถึงพุทธรูปังสักลังสะเตียงงมโตวายบังคุมชั่วพระบรมมาใจได้พร้อมแก่งเดสาไรระกะเทียนในพระพุทธแห่งมหาโพธิปรักได้ควรนึกได้ลมอัดลมอาอนจักบริสุทธิ์เลือกกำบังอันเจ้าลีนพระพุทธรูปน้อมนาองค์พระมุนีได้ทัดนาตรงดีทาเมียเนียดูเตียงอ้อมได้เจ้าในกุลพระมียนบนเราสาคูใส่ใต้ใต้รุ่มโลรุ่มตาตุ้งไปอันตรายสมเอาเยี่ยมมันสักเกลียดจะตุ้งพอเตียงลายสั่งหรือตัวจิตชายสมอยคลายมอกเกียร์มันสมตัวเปรียอะไรอยากไม่ไทรไทรไปสักสมบ้านเคยจอดสั่งโดยจิตไทร
ឧកាសៈមេយ៉ាងខន្តេវិសុងវិសុងរៈខន្ធថាយៈទេសរណេនសហបញ្ចសីលានិចាមៈទុតិយំបេមេយ៉ាងខន្តេវិសុងវិសុងរៈខន្ធថាយៈទេសរណេនសហបញ្ចសីលានិចាមៈតតេយំបេមេយ៉ាងខន្តេវិសុងវិសុងរៈខន្ធថាយៈទេសរណេនសហបញ្ចសីលានិចាមៈអនុគិហំកត្វាសីលំទេរៈលោខន្តេនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសនិមោទស្សៈភិក្ខវតោនិមមតសៈវេកវេតោអរហតោសម្មាសម្ពុទ្ធិសៈនិមមតសៈវេកវេតោអរហតោសម្មាសម្ពុទ្ធិសៈពុទ្ធិហំសរណង្គាយជាមិពុទ្ធិហំសរណង្គាយជាធម្មំសរណង្គាយជាមិធម្មំសរណង្គាយជាសង្គាហំសរណង្គាយជាមិសង្គាហំសរណង្គាយជាទុតិយំបេពុទ្ធិហំសរណង្គាយជាមិទុតិយំបេពុទ្ធិហំសរណង្គាយជាទុតិយំបេតិហំងសរណង្គាយជាមិទុតិយំបេតិហំងសរណង្គាយជាទុតិយំបេសង្គាហំសរណង្គាយជាមិទុតិយំបេសង្ឃាំសរណង្គាយជាតតិយំបេឧទ្ទិហំសរណង្គាយជាមិតតិយំបេឧទ្ទិហំសរណង្គាយជាតតិយំបេតិហំងសរណង្គាយជាមិតតិយំបេធម្មំសរណង្គាយជាតតិយំបេសង្ឃាហំសរណង្គាយជាមិតតិយំបេសង្ឃាហំសរណង្គាយជាទេសរណង្គាហំបរិពុណ្ណង Panate pata vairamyanis
សមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិតនេទិនេវេរមណីសិក្ខាបទំសមាទិយាមិតនេទិនេវេរមណីសិក្ខាបទំសមាទិយាកាមេសុមិឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសមាទិយាសុរាវេរយមិជ្ជបមាទិទេហនាវេរមណីសិក្ខាបទំសមាទិយាមិសុរាវេរយមិជ្ជបមាទិទេហនាវេរមណីសិក្ខាបទំសមាទិយាមិមានិបញ្ចសិក្ខាបទានិសាទុកង្កធវាអបមាទេនអិច្ចកាលំសមារខេតពំអមិកន្តេសីលេនសុគតំយន្តេសីលេនភោគៈសម្បទាសីលេនណុពុតំយន្តេតស្មាសីលំវិសោធយេសាទុសាទុសាវិបតេបតិយាយសាសម្បទេសិយេសបតោគ្រមនិយាយបរិតំគ្រូដំណកាលាវិបតេបតិយាយសាសម្បទេសិយេសបភៃវិនិយាយបរិតំគ្រូដំណកាលាវិបតេបតិយាយសាសម្បទេសិយេសបរោគវិនិយាយបរិតំគ្រូដំណកាលាសោមប្រកណាទាំងឡាយប្រាញ្ញប្រកដិតិយមង្គលតាមបៃកាពៀមជាសម្បត្តិទាំងឡាយគឺសេចក្តីអន្តរាយគួងតាមបៃនឹងយ៉ាងຕົកយ៉ាងបៃយ៉ាងរោគទាំងអស់អវិនិយបាទទៅសាគេកមេចរូបេងគិរិសិការតបេចានតលកែវិមាននេទីបេរាទេយគិមេតរូបនកានេគេអវតមេខេតេពំវិជាយានតុទេវិចលតលវិសមេយកកន្តបនិយគិតាតានតាសានតកេយាមុនិវរវចនាំសាតវោមេសនន្តធម្មសវនកាលោអយំបតន្តធម្មសវនកាលោអយំបតន្តធម្មសវនកាលោអយំបតន្តតសាភយវតោ
ฉาเวตุตยามปะพุทธังสารณังกัจฉามิเวตุตยามปะธัมมังสารณังกัจฉามิเวตุตยามปะสังฆังสารณังกัจฉามิเวตุตยามปะพุทธังสารณังกัจฉามิเวตุตยามปะธัมมังสารณังกัจฉามิเวตุตยามปะสังฆังสารณังกัจฉามิสัมปุตติอัตถวิสัญญาตุยัตถสัญญาสหัสสะเกปัญญาสัตถสหัสสะนัมเมยามิสิรสาหังเตสังฆมัญญะสังฆัญจะอัตถะเรนะนัมเมยามิหังนมัสการานุปิยเวนะหันตวาสะเปอุปัตตะเวอเนกาอันตรายะปะวินาสันตะเสสะตะสัมปะเทปัญจะปัญญาสัญญะยะตะเวสะตะสะหะสะเกสหัสสานินัมเมมิสรสาหังเตสังธัมมัญจะสังฆัญจะอัตตะเรนะนัมเมมิหังนมัสการะปิยเวนะหันทวาสะเปอุปัตตะเวอเนกาอันตรายะปะวินาสันตะสัตตะสัมปุตตินะวัตตรสเตอัตถจาตาไลสะสะหัสเกวิสัตตะสัตตะสะหัสนิธัมมิยามิสรสาหังเตสังธัมมัญจะสังขัญจะอัตตะวินะนะมิยามิหังนมัสการานุปิยเวอุปัตตะเวอเนกาอันตรายะปะวินาสันตะเสสะตายะสานุเทวตายะคะเนวะตะเสนตะพังสนังยามให้เจวิอนุยันจันตารตันติวะมะตันติตาสุขังสัพพะเตสะตาจะปาปังกัญจนะปัสสตะเอวะมิยติกุณโณเปตังปะระตันตามปะนัมมะเหการณัยมัตถกุศเลนนยันตังสันตังปะตังอภิสมัยจะสกะอุจุจะสหิจุจะสวัจจะสมุตุอนัตเมียนิสันตะสกะสุคารจะอาปะกายจะจะสโลกะวันเตสันตันตริยจะนะภกาจะอาปะกาภโคเลสุอนันตกะทนจะขอตังสมาจะเรกัญจะเยนะวัญโยปะเรอุปะ
វន្តេយងសុខេណោយាខេមីណោហតតសាពេសាតាភវន្តសុខេថាតាយេកេជិបាណភូតាទេតសាវិថាវរិយវិអនវសេសាទិឃិយយាជេមហន្តាវិមេជិមិរសកាអនុកថោឡាតថាវិយេចថាតាយេចតុរេវសន្តិអវិតុរេភូតាវិសម្ភវេសីវិញបារាបរំនិកោបេតនិតិមញេតកាតិចនាកិញ្ចភិរោសនាបណិកសញ្ញាលាញមញ្ញាសតោកមៃឆាយមេតាយតានិយងពតាំងអាយុសាឯកបតមនរាខេឯវាមិសាបពុទេសុមានសម្ភិវយេអបរិមាណំមេតេញ្ចសាបលោកាសមង្គមានសម្ភិវយេអបរិមាណំអត់ខាងអធោចតរិយញ្ចសម្ភិតំអវេរង្គសម្បត្តំតថេញ្ចរង្គនិសន្នោវាសយានោវាយាវតាសវិកតមតោឯតំសទ្ធំអតថេយប្រមមេតំវិហារង្គឥតមេឧតថេញ្ចានុបកាមសីលវាតសនេនសម្បន្នោកាមេសវនេយកេតំណេជាតកាបសីយាពុទរេតៃតេជាយ៉ាងទេវមនោសាដងជាយោហំតបរាជិតោមិរសេនាភិកន្តាសមន្តាទ្វេតសយោចនិខន្តមេតាតថាណាវន្តំសេទ្វានិចាកុមាពវេតវេសំសរន្តោតបច្ចាខំវិសោធិបរិយាបណ្ណាទិសោថាណាហេតាយញ្ញសុខាយជ្ជពតកៃចំសោទេធ្វាបរតន្តំវេណាមយហេពុរេតំពោតិសំភិរេណបតំមូលយោនិយំយេនសំវេតារង្គំមហាសត្តំវនេចរាចរាសំវេយមន្តាបិនេវសាខំសកលមេតំប្រមន្តំតេអខាតំបរតន្តំវេណាមយហេតិយញ្ចាកុមារឯករាជ្យរិសវណ្ណោបទវៈពភិសោតੰងតੰងនមសាមិហរិសវណ្ណំបទវៈពភិសੰតយាយិកតថាវិហរេមុតិវិសੰយេព្រះមណវេតឧសាបតមមេតេមេនមោតេចមੰបាលយានតនមាតពុទ្ធិនੰនមាតពុទ្ធិនមោវិមតតាណាងនមោវិមន្តិយាយិមង្សោបរតង្កត្វាមរោចរតេអេសនាអបេត
តយញ្ចាកុមារឯករាជ្យាហរិសវណ្ណោភតវៈពភិសោតង្កង នមោសាមិរិសវណ្ណោភតវៈពភិសោតង្កយាចកតាវិហារេមរន្តង្យេព្រមណាវេតកុសាបធម្មេនមោតេចមង្បាលយន្តនមោតពោទិនងនមោតពោទិយនមោវិមតតានងនមោវិមតតិយាយមង្សោបរន្តង្កត្វាមរោវាសមកាបយិតេយន្តនមតាអវមង្កលัญជយោចាមនិបោសកនាសសន្តោផាបកោតោសពនាងអកនតាំងពុទិនុភាវេនធម្មានុភាវេនសង្ឃានុភាវេនវិនាសមេតតោកាបាតាចនតោកាបយាបាតាចនបយាសោកាបាតាចនេសោកាអន្តសាពេបិបាណិណោអេតាវតាចាមហេសំភតាពុញ្ញសម្បទាំងសាពេទេវិនុមោតន្តសាបសម្បតិសទ្ធិយេទិនាងកតាកសទ្ធិយេសៃឡងរខន្តសាបតិយភិវនិភិរតាអន្តកាចន្តទេវតាកតាសាពេពុទ្ធិបលាបាតាបច្ចេកានិញ្ញយំបលាអរហន្តានិញ្ញតេចេនរខន្តពន្ធីលមិសាពិសោមហាករណិកោនេតោអតាយសាបបានិណំពុរេធ្វាបារមីសាពិផតោសម្ពោធិមន្តមង្ហេតេនសាជវេចេណោតតេជយមង្គលាជយន្តោពោធិយមូលេសាខ្យានហង្នន្តិវាតណោហេវាងខ្លាំងវិជិយោហើយជាសជាមង្គលេអបរាជិតបលង្កេសីសេបតវិបោករេអិសេកេសាបពុទ្ធាណាងអាកាបតោបមោតនិសនាខាតាំងសមង្គលាំងសភភិតាំងសហតេតាំងសកិណោសមោហតាចសយតថាងព្រមច្ចាហើយសពត្យាកេណាងកាយកម្មង្វាចាកម្មង្បត្យាកេណាងបត្យាកេណាងបណោកម្មង្បនិតិទេបត្យាកេណាងបត្យាកេណាលិកាត្វាលាភានតថេបត្យាកេណេណាតិមេសរណង អញ្ញង ពុទ្ធោ មេសរណង វរង អេតេន សៃ ចវៃ ចេណោ ហោ តោ តេ ជិយមង្គលាំង ណាតិមេសរណង អញ្ញង ធម្មោ មេណាង វរង អេតេន សៃ ចវៃ ចេណោ ហោ តោ តេ ជិយមង្គលាំង ណាតិមេសរណង អញ្ញង សង្ឃោ មេសរណង វរង អេតេនសាយជាវៃជាណោតតេយមង្គ
លៀងយ៉ាងកញ្ញរតនាងលោកេវៃយទៅវិញតាមពុទ្ធរតនាងពុទ្ធសមាណាហេតាស្មាសោថៃពវន្តទេយ៉ាងកញ្ញរតនាងលោកេវៃយទៅវិញតាមពុទ្ធរតនាងធម្មសមាណាហេតាស្មាសោថៃពវន្តទេយ៉ាងកញ្ញរតនាងលោកេវៃយទៅវិញតាមពុទ្ធរតនាងសង្ឃសមាណាហេតាស្មាសោថៃពវន្តទេសង្ឃាទ្វាពុទ្ធរតនាងអោសថាងអត្តមាងវរាហេតាទេវមនោសាណាងពុទ្ធតេចេនសោតិណានណាសន្តុបាទវាសាបេតុកាវុបសមេតុទេសង្ឃាទ្វាធម្មរតនាងអោសថាងអត្តមាងវរាបរឡាឧបសមណាងធម្មតេចេនសោតិណានណាសន្តុបាទវាសាបេភយាវុបសមេតុទេសង្ឃាទ្វាសង្ឃរតនាងអោសថាងអត្តមាងវរាអោណៃយ៉ាងបាអោណៃយ៉ាងសង្ឃតេចេនសោតិណានណាសន្តុបាទវាសាបេរោគាវុបសមេតុទេសាបិតេយោវិវៃចន្ទសាបេរោគោវិនាសតមេតេពវៈធន្តរាយោសុខៃតិគិយុកោភវាភិវេតនសៃលេសនៃចង្វតិបច្ចាយណោចន្តារោធម្មាវតន្តេអាយុវណ្ណោសុខังពលังសាបេពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសាបធម្មាអនុភាវេនៈដោយអនុភាពនៃព្រះធម៌ទាំងពួងសាកសង្ឃាអនុភាវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងពុទ្ធរតនាងធម្មរតនាងសង្ឃរតនាងតណ្ណាងរតនាងអភិវេនៈដោយអនុភាពនៃប្ររតនៈទាំង៣គឺពុទ្ធរតនៈ១ធម្មរតនៈ១សង្ឃរតនៈ១ចតុរាសីហាសធម្មកន្ធាអភិវេនៈដោយអនុភាពនៃប្រធម្មកន្ធ84000បេតកាតយាអភិវេនៈដោយអនុភាពនៃប្រត្រៃ៣ដោយចិនសាលាអនុភាពវេនៈដោយអនុភាពនៃសាវៈនៃប្រះជនស្រីសាបេតេរោគិរោគទាំងឡាយទាំងពួងនៃអ្នកសាបេតេភញិភ័យទាំងឡាយទាំងពួងនៃអ្នកសាបេតេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសាបេតេឧបាទវេឧបទ្រពទាំងឡាយទាំងពួងនៃអ្នកសាបេតេតន្និមត្តានិមិត្តអក្រក់ទាំងឡាយទាំងពួងនៃអ្នកសាបេតេអវមង្គលាអបមង្គលទាំងឡាយទាំងពួងនៃអ្នកវិនាសន្តសូមឲ្យវិនាបាទៅអាយុវតកោសេចក្តីចម្រើនដោយអាយុធនវតកោសេចក្តីចម្រើនដោយទ្រពសរីវតកោសេចក្តីចម្រើនដោយសរីសុស្តីយសវតកោសេចក្តីចម្រើនដោយយសបរិវាបលវតកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវតកោសេចក្តីចម្រើនដោយពណ៌សម្បល់កាយសុខវតកោសេចក្តីចម្រើនដោយសោកអន្តសាបតិសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលទុក្ខរោគពយាវេរៈសេចក្តី
ៃតោកនឹងរោគនឹងផែនឹងពៀទាំងឡាយក្តីសោកាសាទោចុបាទវិសេចក្តីសោកទាំងឡាយក្តីសត្រូវនឹងឧបទ្រពទាំងឡាយក្តីយ៉ាងនេកាអន្តរាយយ៉ាងពេលអន្តរាយទាំងឡាយដែលច្រើនក្តីវិនាសន្តចិត្តេចសាសូមឲ្យវិនាបាទៅដល់ដែលជាណៃអានុភាពមានពុទ្ធានុភាពជាតាមនៅជាសាធិតណាលាភសេចក្តីសម្រេចនៃជ័យជំនះក្តីតបក្តីលាភក្តីសាធិភាពយ៉ាងសកលបលាំងសួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសិរីអាយុជីវិតណយបុញ្ញសិរីក្តីអាយុក្តីពណ៌សម្បុរកាយក្តីភោគាំងវោធីជាសវៈភោគសម្បទាក្តីសេចក្តីចម្រើនក្តីមានយកក្តីសតវាសាជាអាយុជាអាយុប្រមាណ100ឆ្នាំក្តីជីវសាធិពវានទុតិសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិតជាសុខក្តីនឹងអរនេះសូមឲ្យមានដល់ញាការបច្ច័យដល់អត់ទេខ្ញុំចាំស្អែកចូលរបស់អាចចាំស្អែកបានទេតែការដល់សង្ខេបខ្ញុំណាតែការដល់សង្ខេបគឺគ្រប់ដើមផ្កានៅលំនៃនេះមានចំនួន12ដើមផ្កាខ្ញុំណាដើមផ្កាទាំង12ហ្នឹងបានចំនួន4580ដុល្លារខ្ញុំណា1580ដុល្លារខ្ញុំសូមញោមអនុមោទនាត្រេកអរទៀនរបស់ញោមទាំងអស់គ្នាញោមណាបានតបបានចម្រើនញោមប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាទាំងអស់គ្នាបាទ1580 4580ក្នុងពេលនេះអត់ចាំគេណាវនទេហានបាតកម្មសំវរតមន្តពតិយោកលិតោទុសោពុទ្ធោអមតុសំរមំអត់ចាំគេណាវនទេហានធម្មមញ្ញៈពុទ្ធិកំវរំអរិតោទុសោធម្មោកម្មតតំមេហានទុតតំកេណវន្តេហានអង្គញ្ញចតុវិធោកម្មសំគេយោកលិតោទុសោសំគោកម្មតតំមេហានតៃជាខ្ញុំសំសំតិសំហានអង្គញ្ញវិជាសូមសុខសោភាដោយទីទុក្ខាឆ្លងដល់ត្រៃណាពោលគឺអ្នកទៀនគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតទីសើនឹងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានអ្នកពលជាស្ពានដល់ឋានត្រៃក្លាសូមជួយព្រះផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូអបជាជាចាគុណញាតិ Yeah.
ប្រាំពីរសន្តានជីដូនជីតារួននៅក្តីណាលោកចាស់ចែកឋានសូមជូនអ្នកផលកុសលកាន់កាន់សូមសុខសាន្តសាន្តដល់ឋានបតតយ៉ាងកិញ្ចិកុសលកម្មំតាតាពេងកិរិយាមេមេកាយេលោកវាចាមេមេសាទិកសេសុខតង្កតង្យេសាតាសញ្ញីណោអន្តយេចសន្តាអសញ្ញីណោកតង្បុញ្ញបុរាមេហំសព្វេធាគីពវន្តតេយេតង្កតង្សុវិតិតង្ទិណង្បុញ្ញបុរាមជាយេតតន្តមេគៀនអន្តេតេវាតន្ត្វានិវេតយំសព្វេលោកំមយេសន្តាជីវន្តារេតតាមដុញ្ញាពោចនាំសព្វេលបន្តុញ្ញាមជាតសាទេ